ប្អូនស្រីគោះទ្វារយកបាយឲ្យបងប្រុសតែមិនឃើញឆ្លើយក៏មើលតាមប្រឡោះទ្វារឃើញបងប្រុសបានចងកស្លាប់បាត់ទៅហើយ បរិះម្នាក់បានធ្វើអត្តឃាតចងកសម្លាប់ខ្លួនព្រោះតែក្រុមគ្រួសារមិនព្រមទៅដាក់ពាក្យប្តឹងរឿងគេវាយពីដំបងត្រូវដៃហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 11 ថ្ងៃទី 20 ខែឧសភាឆ្នាំ 2021បង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅផ្ទះជួលមួយកន្លែងស្ថិតនៅក្នុងភូមិដើមម៉ាក់ឃ្លឿសង្កាត់ច្បារអំពើខណ្ឌច្បារអំពើរាជធានីភ្នំពេញបើតាមការបញ្ជាក់ពីប្អូនស្រីជនរងគ្រោះបានឲ្យដឹងថាសពមានឈ្មោ
ងត្រង់ឲ្យបងប្រុសរបស់នាងដែលស្នាក់នៅកន្លែងកើតហេតុដោយរូបគាត់រស់នៅតែម្នាក់ឯងពេលទៅដល់រូបនាងបានគោះទ្វារស្រែកហៅឲ្យបងប្រុសបើកទ្វារយកបាយប៉ុន្តែមិនបានឆ្លើយតបនាងក៏បានគោះទ្វារមួយសន្ទុះទៀតដោយឆ្ងល់មិនបើកទ្វារសោះនាងក៏បានឲ្យក្មួយប្រុសដែលមកជាមួយមើលតាមប្រឡោះសង្កសីទ្វារដែកស្រាប់តែឃើញបងប្រុសចងកនៅទ្វារដែកនឹងក្រមាភ្លាមនោះនាងបានស្រែកឆោឡោឡើងរួចហៅបងប្រុសរបស់នាងម្នាក់ទៀតមកវាយសោផ្ទះដែលចាក់ពីខាងក្នុងហើយបើកទ្វារចូលមើលឃើញជនរងគ្រោះស្លាប់បាត់ទៅហើយបន្ទាប់មកនាងក៏បានរាយការណ៍ជូនសមត្ថកិច្ចមូលដ្ឋានឲ្យចុះទៅពិនិត្យបន្ថែមពីនេះនាងបញ្ជាក់ទៀតថាជនរងគ្រោះធ្លាប់ប្រព្រឹត្តគ្រឿងញៀនប្រហែល5ឆ្នាំមកហើយក្រោយរាយការណ៍បែបនេះសមត្ថកិច្ចជំនាញរបស់ការិយាល័យបច្ចេកទេសវិទ្យាសាស្ត្របានចុះទៅពិនិត្យនិងបញ្ជាក់ថាជនរងគ្រោះបានស្លាប់ដោយសារចង្កត់ធ្វើអត្តឃាតដោយខ្លួនឯងពិតប្រាកដមែនបច្ចុប្បន្នសពជនរងគ្រោះត្រូវបានសមត្ថកិច្ចប្រគល់ឲ្យក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីពីនាងខ្ញុំស្រីណុចដឹកថាមញូស